អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីថ្ងៃនេះកម្ពុជារកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន55អ្នកបន្ថែមទៀតភេកច្រើនជាជនជាតិខ្មែរហើយករណីស្លាប់គឺចំនួន2អ្នក នៅព្រឹកថ្ងៃទី25ខែមីនាឆ្នាំ2021នេះกระทรวงសុខាភិបាលកម្ពុជាបានចេញសេចក្តីជូនដំណឹងពីការរកឃើញករណីវិជ្ជមានវីរុសខូវីដ -19 ថ្មីចំនួន55អ្នកនិងមានករណីជាសះស្បើយ23អ្នកផងដែរយោងតាមសេចក្តីប្រកាសរបស់กระทรวงសុខាភិបាលបានបញ្ជាក់ថាអ្នកវិជ្ជមានទាំង55អ្នកនោះគឺជាអ្នកតពន់ប្រតិកម្មសហគមន៍20កុម្ភៈទាំងអស់ តំណែងក្នុងថ្ងៃនេះអ្នកឆ្លងកូវីដ19ថ្មី55អ្នកជាសះស្បើយ23អ្នកនិងស្លាប់ចំនួន2អ្នកចែកនៅថ្ងៃនេះกระทรวงសុខាភិបាលបានចេញសេចក្តីប្រកាសថាអ្នកឆ្លងកូវីដ19ថ្មីគឺចំនួន55អ្នកដែលនេះគឺជាអ្នកពាក់ព័ន្ធក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈទាំងអោះចំណែកឯអ្នកជាសះស្បើយគឺចំនួន23អ្នកហើយអ្នកស្លាប់ក្នុងថ្ងៃនេះចំនួន2អ្នកក្នុងនោះខ្មែរម្នាក់ នឹងជនជាតិចិនម្នាក់ដោយអ្នកដែលស្លាប់គឺជាបុរសជនជាតិខ្មែរវ័យ38ឆ្នាំគឺជាអ្នកសិល្បៈមួយរូបមានឈ្មោះថា DJ Bum គាត់ក៏ជាអ្នកសម្ដែងមួយរូបនៅក្នុងកម្មវិធីពីគ្រួសាររបស់ស្ថានីយ៍ទូរទស្សន៍ CTN ផងដែរក្រោយពេលទទួលដំណឹងមរណភាពរបស់មិត្តរួមអាជីពមានមិត្តមិត្តសិល្បៈក៏សិល្បៈក ாரਨੀ ជាច្រើនបានបង្ហាញសារ រនធុតចិត្តនឹងចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំក្នុងការបាត់បង់ជីវិតរបស់បុរស់មេញនោះផងដែរ Covid-19 សាហាវខ្លាំងមែនទែនឆាក់យកអាយុជីវិតមនុស្សយើងក្នុងរយៈពេលដ៏ខ្លីជាទីបំផុតសូមចូលរួមអនុវត្តទាំងអស់គ្នាវិធានការ3កុំ3ការពាររបស់ក្រសួងសុខាភិបាលដើម្បីជៀសវាងការឆ្លងកាត់ធ្ងន់ធ្ងរនៃရောក Covid-19 ជាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបិទចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា